គម្រោងព្រែកជីកហ្វូណនតេជោចាប់ផ្ដើមជីកនៅពេលទឹកស្រកខាងមុខអាចចុងខែវិច្ឆិកាឬដើមខែធ្នូឆ្នាំ2025ខាងមុខ។ អ្នកនាំពាក្យក្រសួងសាធារណការនិងដឹកជញ្ជូនឯកឧត្តមផនរឹមបានគូសបញ្ជាក់ថាគម្រោងព្រែកជីកហ្វូណនតេជោមិនមានការប្រែប្រួលទេនិងកំពុងដំណើរការតាមកាលបរិច្ឆេទនៃដំណាក់កាលនីមួយៗ។ ព្រែកជីកនេះនឹងចាប់ផ្ដើមជីកនៅពេលទឹកស្រកខាងមុខអាចចុងខែវិច្ឆិកាឬដើមខែធ្នូឆ្នាំ2025ខាងមុខ។ តាមរយៈបណ្ដាញសង្គមការងារផ្លូវការនាព្រឹកថ្ងៃទី22ខែតុលាឯកឧត្តមផនរឹមបានលើកឡើងថាបច្ចុប្បន្នគម្រោងព្រែកជីកហ្វូណនតេជោស្ថិតក្នុងដំណាក់កាលវាស់វែងនិងដោះស្រាយផលប៉ះពាល់ប្រជាពលរដ្ឋ។ គម្រោងដ៏ធំសម្បើមនិងមានអត្ថន័យជាប្រវត្តិសាស្ត្រនេះគឺជាគំនិតផ្ដួចផ្ដើមដ៏ខ្ពង់ខ្ពស់ប្រកបដោយចក្ខុវិស័យយុទ្ធសាស្ត្រវែងឆ្ងាយរបស់សម្ដេចតេជោហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីបច្ចុប្បន្នជាប្រធានប្រសិទ្ធិ។ គម្រោងនេះបានបន្តយកចិត្តទុកដាក់និងអនុវត្តប្រកបដោយប្រសិទ្ធភាពនិងធម៌ពលដោយរាជរដ្ឋាភិបាលនីតិកាលទី7នៃរដ្ឋសភាក្រោមការដឹកនាំប្រកបដោយគតិបណ្ឌិតរបស់សម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីដើម្បីបន្សល់ទុកជាប្រវត្តិសាស្ត្រសម្រាប់ជាប្រយោជន៍ដល់ចំនួនក្រោយយូរអង្វែងបន្តទៀត។